ូមគោរពនឹងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសុខភាពរបស់ BTV លោកអ្នកនាងតែងតែជួបជាមួយនឹងខ្ញុំសុធារីនិងផ្ដល់ជូនដល់លោកអ្នកនាងអំពីព័ត៌មានសំខាន់ៗហើយជាពិសេសយើងតែងតែជួបជាមួយនឹងវិជ្ជបណ្ឌិតជំនាញហើយពិភាក្សាគ្នាចែករំលែកទៅលើប្រធានបទតាក់ទងទៅនឹងបញ្ហាជំងឺផ្សេងៗនៅថ្ងៃនេះយើងក៏នឹងលើកយកអំពីប្រធានបទមួយដែលមានសារៈសំខាន់តាក់ទងទៅនឹងបញ្ហាវិបត្តិចង្វាក់បេះដូងដោយទទួលបានការអញ្ជើញពីសំណាក់លោកវេជ្ជបណ្ឌិតពីពីនដែលជាវេជ្ជបណ្ឌិតឯកទេសជំងឺបេះដូងនៃមន្ទីរពេទ្យ Mount Elizabeth សង្ហបរីដោយដែលយើងបានដឹងហើយថាស្តង់ដារព្យាបាលជំងឺរបស់មន្ទីរពេទ្យសង្ហបរីគឺមានស្តង់ដារខ្ពស់ហើយទទួលស្គាល់ទាំងពីប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជានិងមកពីទូទាំងពិភពលោកផងដែរយើងចង់ដឹងថាតើបញ្ហាជំងឺបេះដូងឬក៏វិបត្តិបេះដូងនេះវាមានបញ្ហាប្រឈមអ្វីខ្លះហើយសម្រាប់មន្ទីរពេទ្យ Mount Elizabeth និងព្យាបាលជំងឺជូនទៅដល់ប្រជាពលរដ្ឋដោយខ្លះដែរតែតាមបច្ចេកវិទ្យាថ្មីថ្មីសូមអនុញ្ញាតជួបជាមួយនឹងលោកប្រចាំដិតដូចតទៅចាជម្រាបសួរ Hello hi ចាសូមអរគុណសម្រាប់ការអញ្ជើញចូលរួមនៅក្នុងថ្ងៃនេះអ្វីដែលយើងនឹងជជែកពិភាក្សានៅក្នុងថ្ងៃនេះតាក់ទងទៅនឹងបញ្ហាជំងឺវិបត្តិបេះដូងប៉ុន្តែមុននឹងតាក់ទងទៅនឹងបញ្ហាវិបត្តិបេះដូងនេះខ្ញុំចង់ឲ្យលោកប្រចាំដិតជម្រាបជូនអំពីជំនាញរបស់លោកប្រចាំដិតផ្ទាល់ដែលកំពុងតែបម្រើការងារនៅក្នុងមន្ទីរពេទ្យ Mount Elizabeth ហើយមួយចំណុចទៀតដែលយើងចង់ដឹងថាតើពាក់ព័ន្ធទៅនឹងវិបត្តិចង្វាក់បេះដូងនេះមានអ្វីខ្លះដែរហើយអ្វីខ្លះដែលមនុស្សគ្រប់គ្នាឬក៏មនុស្សទូទៅត្រូវតែស្វែងយល់អំពីបញ្ហានេះ So I'm a heart doctor that specializes in heart rhythm បាទក៏សូមជំរាបសួរផងដែរខ្ញុំបាទគឺជាវេជ្ជបណ្ឌិតជំនាញឯកទេសប្រព័ន្ធអេឡិចត្រូតទៅលើផ្នែកបេះដូងដែលយើងអាចនិយាយបានថាគឺជា electrician of the heartអញ្ចឹងខ្ញុំចង់បញ្ជាក់ផងដែរថាជីទូទៅបេះដូងរបស់យើងត្រូវបានដើរបើគិតពីចំនួនដងច្រើនដងមែនតើអាចចូលដល់ទៅ 10,000 ដងនៅក្នុងមួយថ្ងៃហើយពេញមួយជីវិតរបស់យើងអាចឈានទៅដល់3កោតដែលចង្វាក់បេះដូងយើងត្រូវកត្រាក់អញ្ចឹងជីទូទៅចង្វាក់បេះដូងរបស់យើងអាចយឺតពេកអាចលឿនពេកឬក៏អាចមានភាពណាមួយដែលវាមិនស្មើគ្នាដូច្នេះហើយនេះហើយគឺជាវិបត្តិនៃចង្វាក់បេះដូងជាទូទៅអ្នកជំងឺគាត់តែងតែមានអារម្មណ៍លេចចេញនៅរោគសញ្ញាមួយចំនួនដូចជាបេះដូងរៀងញាប់ដើរញាប់ភឹបភឹបភឹបឬក៏អ្នកជំងឺអាសាមានអាការៈដូចជាវិលមុខអ្នកជំងឺមួយចំនួនអាចនឹងឧស្សាហ៍បាត់បង់ស្មារតីសន្លប់ឬក៏ពិបាកក្នុងការដកដង្ហើមឬក៏មានអាការៈឈឺទ្រូងផងដែរអញ្ចឹងពេលខ្លះអ្នកជំងឺគាត់អត់មានអាការៈរោគសញ្ញាអ្វីទាំងអស់អញ្ចឹងពេលខ្លះគាត់ទៅ check សុខភាពធម្មតាជាមួយវេជ្ជបណ្ឌិតក៏បានរកឃើញតែចៃដន្យថាអូគាត់មានជំងឺបេះដូងដូច្នេះអាជំងឺវិបត្តិនៃចង្វាក់បេះដូងនេះត្រូវបានរកឃើញដោយវេជ្ជបណ្ឌិតដែលគាត់មកពិនិត្យសុខភាពធម្មតាក៏អាចចង្អុលបង្ហាញពីបញ្ហានេះបានដែរចាអញ្ចឹងយើងបានដឹងខ្លះៗអំពីអ្វីដែលជាវិបត្តិចង្វាក់បេះដូងទៅតាមជំនាញរបស់លោកវេជ្ជបណ្ឌិតផ្ទាល់យើងមើលឃើញអំពីបញ្ហាប្រឈមជាច្រើនសម្រាប់បញ្ហាបេះដូងរបស់អ្នកជំងឺដូច្នេះនេះខ្ញុំជឿជាក់ថារហូតមកដល់បច្ចុប្បន្ននេះនឹងមានបច្ចេកវិទ្យាថ្មីៗនៅក្នុងការពិនិត្យព្យាបាលជំងឺបេះដូងជាពិសេសផ្ដោតទៅលើវិបត្តិចង្វាក់បេះដូងនេះតែម្ដងថាតើចង់ដឹងថារហូតមកដល់ពេលនេះតាក់ទងទៅនឹងការធ្វើរោគវិនិច្ឆ័យនិងការព្យាបាលជំងឺបេះដូងមានការវិវត្តយ៉ាងដូចម្ដេចដែរSo I think there are lots of developments in my field. But ចំពោះសំណួរតពន់ទៅនឹងក្នុងនាមខ្ញុំដែលជាវេជ្ជបណ្ឌិតហើយខ្ញុំមានជំនាញឯកទេសអញ្ចឹងក្នុងជំនាញក្នុងឯកទេសរបស់ខ្ញុំរាល់ថ្ងៃហ្នឹងអ្វីដែលខ្ញុំកត់សម្គាល់ថាមានការវិវត្តជាពិសេសទៅលើវិធីសាស្ត្រនៃការព្យាបាលបច្ចេកវិទ្យាមួយចំនួនហ្នឹងគឺមានពាក់ព័ន្ធទៅនឹងបច្ចេកទេសនៅក្នុងការព្យាបាល
អញ្ចឹងរឿងរ៉ាវពីរដែលខ្ញុំមានការសប្បាយចិត្តជាខ្លាំងនៅពេលដែលបច្ចេកទេសនេះត្រូវបានដាក់យកមកប្រើប្រាស់ទី1គឺ pulse field ablation គឺជាប្រភពនៃការប្រើប្រាស់នៅ energy ថ្មីមួយដែលអាចធ្វើការព្យាបាលទៅលើ atrial fibrillation មានន័យថាវិបត្តិនៅក្នុងការកន្ត្រាក់នៃបេះដូងនៅក្នុងផ្នែក atrial អញ្ចឹងជាទូទៅ atrial fibrillation គឺជាបញ្ហាជំងឺដែលជួបញឹកញាប់ខ្លាំងមែនទែនហើយច្រើនជាងគេនៅលើពិភពលោកហើយមនុស្សជាច្រើនត្រូវបានធ្វើរោគវិនិច្ឆ័យជាមួយនឹងប្រភេទជំងឺនេះហើយវាក៏ត្រូវបានគេស្គាល់ថាជាប្រភេទជំងឺដែលកើតមានច្រើននៅពេលដែលមនុស្សយើងនឹងឈានទៅដល់វ័យចាស់ជាពិសេសអ្នកដែលគាត់មានវ័យចំណាស់អញ្ចឹងចំពោះ pulse ablation គឺត្រូវបានគឺជាបច្ចេកទេសថ្មីមួយដែលធ្វើឡើងដើម្បីព្យាបាលជំងឺ atrial fibrillation ហើយអាចធ្វើឲ្យមានការជោគជ័យទៅលើការព្យាបាលច្រើនឡើងច្រើនឡើងដូច្នេះជាទូទៅការព្យាបាលនេះបើសិនជាយើងព្យាបាលលើមនុស្សចាស់វិញគឺយើងចំណាយពេលត្រឹមតែ1ម៉ោងអីគឺការព្យាបាលត្រូវបានចប់សព្វគ្រប់ហើយចំណុចទី2ដែលខ្ញុំសប្បាយចិត្តដូចគ្នានៅចំពោះបច្ចេកវិទ្យាថ្មីហ្នឹងគឺដូចតែយើងដឹងហើយថាចំពោះថ្មបេះដូងវិញគឺយើងត្រូវបានដាក់មកប្រើប្រាស់ហ្នឹងលើសពី70ឆ្នាំរួចទៅហើយប៉ុន្តែជាទូទៅថ្មបេះដូងហ្នឹងកាលពីមុនឡើយគឺយើងត្រូវប្រើប្រាស់ថ្មជាមួយនឹងខ្សែដែលត្រូវភ្ជាប់ជាមួយនឹងទៅបេះដូងរបស់យើងប៉ុន្តែអ្វីដែលជាបច្ចេកវិទ្យារីកចម្រើននាពេលបច្ចុប្បន្ននេះគឺយើងបានរកឃើញនៅថ្មបេះដូងថ្មីដែលអាចដាក់ទៅដោយមិនចាំបាច់ប្រើខ្សែដូច្នេះហើយចំពោះ leadless pacemaker នេះគឺអាចអនុញ្ញាតឲ្យអ្នកជំងឺមានការជាសះស្បើយយ៉ាងឆាប់រហ័សដោយអត់មានបន្សល់ស្លាកស្នាមឬក៏ផលវិបាកអ្វីទេដូច្នេះក្រោយពីវាកាត់ហើយ2ទៅ3ម៉ោងគឺអ្នកជំងឺអាចដើរបានធម្មតាចា៎អញ្ចឹងតាមរយៈការបញ្ជាក់របស់លោកវិចារបណ្ឌិតការវិវត្តថ្មីថ្មីនៅគេហៅថាបច្ចេកវិទ្យាព្យាបាលវិបត្តិបេះដូងនេះគឺបានផ្ដល់នៅសារៈសំខាន់ក៏ដូចជាផ្ដល់ភាពងាយស្រួលកាន់តែច្រើនបន្ថែមទៀតជាពិសេសគឺការព្យាបាលទៅលើមនុស្សចាស់តែម្ដងព្រោះថាលោកប្រចាំដិតបានជំរាបជូនដែរថាពាក់ព័ន្ធទៅនឹងវិបត្តិចង្វាក់បេះដូងនេះគឺកាត់ឡើងច្រើនទៅលើមនុស្សចាស់ប៉ុន្តែចង់ដឹងបន្ថែមទៀតបើតាមបទពិសោធន៍របស់លោកប្រចាំដិតផ្ទាល់នៅក្នុងជំនាញជំងឺបេះដូងចង់ដឹងអំពីកម្រិតនៃការយល់ដឹងរបស់មនុស្សទូទៅតកតងទៅនឹងបញ្ហាវិបត្តិបេះដូងលោកប្រចាំដិតយល់ឃើញថាពួកគាត់មានការយល់ដឹងនៅក្នុងកម្រិតណាដែរអ្វីខ្លះដែលជាការយល់ខុសរបស់ពួកគាត់ព្រោះថាបើតាមបទពិសោធន៍ដែលនេះខ្ញុំបានជួបពួកគាត់តែងតែលើកអំពីបញ្ហាជាច្រើននៃបេះដូងចាបញ្ហាបេះដូងនេះគឺមានទាំងវិបត្តិបេះដូងគាត់យល់ច្រឡំថាវាដូចទៅនឹងជំងឺបេះដូងដែរចាSo most people actually don't know about heart rhythm problem. I think people are familiar. But ចំពោះបញ្ហានៃវិបត្តិនៃចង្វាក់បេះដូងត្រូវបានជាទូទៅមនុស្សមួយចំនួនគាត់អត់សូវបានស្វែងយល់បានដឹងច្រើនអំពីបញ្ហានៃវិបត្តិចង្វាក់បេះដូងនេះ។ជាទូទៅមនុស្សភាគច្រើនគាត់បានយល់ដឹងច្រើនពាក់ព័ន្ធទៅនឹងបញ្ហាស្ទះនៃសរសៃឈាមបេះដូងហើយនឹងការគាំងបេះដូង។ដូច្នេះហើយខ្ញុំសង្ឃឹមថាបញ្ហាជជែកវែកញែកពីសុខភាពកម្មវិធីដែលផ្ដល់នៅការវេជ្ជញែកពីសុខភាពបែបនេះអាចនឹងជួយផ្ដល់នៅចំណេះដឹងពាក់ព័ន្ធទៅនឹងបញ្ហាសុខភាពវិបត្តិនៃចង្វាក់បេះដូងបានកាន់តែច្រើនជាទូទៅរឿងរ៉ាវមួយចំនួនដែលយើងសង្កេតឃើញគឺជារឿងខុសប្រក្រតីនៃវិបត្តិនៃអ្នកជំងឺដែលគាត់មានវិបត្តិជំងឺចង្វាក់បេះដូងហ្នឹងគឺដែលឡាយគឺដែលថាពេលខ្លះគាត់មានបញ្ហាហ្នឹងហើយបញ្ហាហ្នឹងនឹងបាត់ទៅវិញដែរឯងឧទាហរណ៍ថាក្នុង1ម៉ោងហ្នឹងគាត់មានបញ្ហាវិបត្តិចង្វាក់បេះដូងអញ្ចឹងដល់ពេល1ម៉ោងក្រោយទៀតគឺគាត់ទៅជាធម្មតាវិញអញ្ចឹងដូច្នេះហើយចំពោះការធ្វើតេស្តមួយចំនួនពាក់ព័ន្ធទៅនឹងវិបត្តិនៃជំងឺបេះដូងហ្នឹងគឺត្រូវការជ្រើសរើសពេលវេលាណាឲ្យសមស្របនៅពេលដែលបេះដូងកំពុងតែមានបញ្ហាពេលយើងធ្វើតេស្តទៅយើងនឹងចាប់បាននៅចំណុចទាំងអស់ហ្នឹងប៉ុន្តែដោយឡែកនៅក្នុងគណៈពេលណាមួយនៅពេលដែលយើងទៅធ្វើ ECG ហើយលទ្ធផល ECG ឆ្លើយទៅធម្មតានោះមិនមែនមានន័យថាយើងមិនមានបញ្ហានៃចង្វាក់បេះដូងនោះទេ
គឺបញ្ហាត្រង់ថាមកពីយើងធ្វើតេស្តនោះមិនចំពេលដែលបេះដូងយើងកំពុងតែមានការលូតខុសចង្វាក់ So it can be harder to find than normal other diseases ចា៎អញ្ចឹងតាមរយៈការលើកឡើងរបស់លោកប្រចាំដិតយើងបានមើលឃើញថាវិបត្តិចង្វាក់បេះដូងនេះគឺទាមទារឲ្យការធ្វើរោគវិនិច្ឆ័យឲ្យបានត្រឹមត្រូវហើយអ្វីដែលជាការយកខុសរបស់អ្នកជំងឺជាទូទៅគឺតកតងទៅនឹងវិបត្តិចង្វាក់បេះដូងជាមួយនឹងជំងឺស្ទះសរសៃឈាមបេះដូងអញ្ចឹងចំណុចសំខាន់គឺជួបជាមួយនឹងវិបត្តិចង្វាក់ជំនាញនៅក្នុងការធ្វើរោគវិនិច្ឆ័យឲ្យបានត្រឹមត្រូវហើយឈានទៅដល់ការព្យាបាលមុននេះលោកប្រចាំដិតបានបញ្ជាក់អំពីបច្ចេកវិទ្យាទំនើបខ្លះៗនៅក្នុងការព្យាបាលនៅវិបត្តិចង្វាក់បេះដូងអញ្ចឹងចង់ឲ្យលោកប្រចាំដិតបន្តលម្អិតតកតងទៅនឹងការព្យាបាលនេះថាតើនឹងធ្វើឡើងយ៉ាងដូចម្តេចហើយនឹងធ្វើឲ្យអ្នកជំងឺនឹងប្រសើរឡើងយ៉ាងដូចម្តេចដែរចា៎ So I think it's important that people know thatចំពោះបច្ចេកវិទ្យានៃការព្យាបាលមួយចំនួនដែលយើងមានសម្រាប់ការព្យាបាលទៅលើវិបត្តិនៃចង្វាក់បេះដូងដូចដែលយើងបានដឹងហើយថាវិបត្តិនៃចង្វាក់បេះដូងនឹងគឺត្រូវបានព្យាបាលអាចព្យាបាលបានដោយជោគជ័យដោយមិនចាំបាច់ធ្វើការវះកាត់ដោយបើកទៅលើសន្ទះទ្រូងរបស់យើងដើម្បីធ្វើការវះកាត់នោះទេជាទូទៅយើងអាចធ្វើការកែតម្រូវឬក៏ព្យាបាលទៅលើអ្នកជំងឺដែលគាត់មានវិបត្តិនៃចង្វាក់បេះដូងលឿនពេកឬក៏យឺតពេកឬក៏អ្នកជំងឺដែលគាត់មានវិបត្តិនៃចង្វាក់បេះដូងនោះគឺដើរអត់ស្មើគ្នាតាមរយៈការផ្ដល់នៃការព្យាបាលដែលអាចការពារទៅដល់បញ្ហា stroke បញ្ហាស្ទះសរសៃឈាមឬក៏អ្នកជំងឺអាច sudden death មានន័យថាគាត់អាចមានអាការៈនៃការគាំងស្លាប់ភ្លាមៗដូច្នេះprocedure យោទាំងអស់នៃការព្យាបាលទាំងអស់នេះគឺវាមានលក្ខណៈពិសេសត្រង់ថាវាមិនមានការឈឺចាប់អ្វីទាំងអស់ហើយជាទូទៅអ្នកជំងឺអាចជាសះស្បើយយ៉ាងឆាប់រហ័សក្នុងអំឡុងពេល1ទៅ2ថ្ងៃបន្ទាប់ពីធ្វើយន្តការនេះហើយហើយបន្ទាប់ពីការវះកាត់នេះហើយអ្នកជំងឺអាចនឹងជាសះស្បើយហើយត្រឡប់មកស្ថានភាពរស់នៅយ៉ាងល្អប្រសើរដូចជាមនុស្សធម្មតាដោយមិនចាំបាច់ត្រូវការញ៉ាំថ្នាំអីជាប់ជាប្រចាំទៀតនោះទេហើយនេះគឺជាកន្លឹះមួយយ៉ាងសំខាន់ដែលផ្ដោតទៅលើភាពល្អប្រសើរទៅលើតិចនិចនៅក្នុងការព្យាបាលនៅក្នុងផ្នែកនៃផ្នែកបេះដូងរបស់ខ្ញុំចា៎ពិសេសមែនតើតាមបច្ចេកវិទ្យាថ្មីថ្មីអ្វីដែលប្រជាពលរដ្ឋទូទៅយើងទទួលស្គាល់ថាឲ្យតែប្រើពាក្យថាបញ្ហាវិបត្តិបេះដូងឬក៏ជំងឺបេះដូងនេះគាត់បារម្ភមែនតើជាពិសេសគាត់បារម្ភទៅលើការវះកាត់បើកមុខរបួសប៉ុន្តែតាមការបញ្ជាក់របស់លោកប្រចាំដិតបានបញ្ជាក់ឲ្យថាបច្ចេកវិទ្យាថ្មីគឺការដោះស្រាយឬក៏ការព្យាបាលទៅលើវិបត្តិចង្វាក់បេះដូងនេះគឺមានទីមទីឲ្យមានការវាកាត់បើកមុខទេប៉ុន្តែសំខាន់បំផុតជួបជាមួយនឹងគ្រូពេទ្យជំនាញដូច្នេះងាកមកចាប់អារម្មណ៍អំពីសេវាកម្មព្យាបាលជំងឺរបស់មន្ទីរពេទ្យ Mount Elizabeth វិញនៅក្នុងនាមលោកប្រចាំបណ្ឌិតជាអ្នកជំនាញឬក៏ប្រចាំបណ្ឌិតឯកទេសជំងឺបេះដូងនៅក្នុងមន្ទីរពេទ្យ Mount Elizabeth Mount Elizabethសង្ឃបរិយមានលក្ខណៈឬក៏កត្តាពិសេសអ្វីដែលជំរុញឲ្យទទួលស្គាល់ជាលក្ខណៈអន្តរជាតិជាពិសេសជំវិញការព្យាបាលជំងឺបេះដូងនេះទាំងគ្រូពេទ្យជំនាញនិងបច្ចេកវិទ្យាទំនើបនោះចា៎ So at Mount Elizabeth we have more than 15 electricians of the heart or cardiac electrophysiologists បាទក៏សូមជំរាបផងដែរថាមូលហេតុដែលមន្ទីរពេទ្យ Mount Elizabeth គឺជាជំរើសដ៏ល្អនៅក្នុងការព្យាបាលគឺដោយសារតែមន្ទីរពេទ្យ Mount Elizabeth មានអ្នកជំនាញឯកទេសផ្នែកប្រព័ន្ធអេឡិចត្រូដបេះដូងគឺចំនួន15អ្នកគឺសុទ្ធសឹងតែជាវិជ្ជាមណ្ឌលឯកទេសដែលមានចំណេះដឹងយ៉ាងជ្រាលជ្រៅទៅលើវិបត្តិនៃចង្វាក់បេះដូងហើយមិនតែប៉ុណ្ណោះមន្ទីរពេទ្យ Mount Elizabeth ក៏ជាមន្ទីរពេទ្យដែលមានបច្ចេកវិទ្យានៃការព្យាបាលទំនើបចុងក្រោយគេបង្អស់ដែលមានលក្ខណៈទូលំទូលាយជាសកលនៅក្នុងការព្យាបាលនៃជំងឺវិបត្តិនៃចង្វាក់បេះដូងនេះជាឧទាហរណ៍នៅមន្ទីរពេទ្យ Mount Elizabeth គឺជាមន្ទីរពេទ្យដំបូងគេមន្ទីរពេទ្យឯកជនដំបូងគេបង្អស់ដែលធ្វើការទៅលើ
procedural pulmonary ablation សម្រាប់ព្យាបាលទៅលើ atrial fibrillation នៅតំបន់អាស៊ីហើយក៏ជាមន្ទីរពេទ្យដំបូងគេបង្អស់ដែលអាចដាក់ថ្មបេះដូងដោយមិនចាំបាច់ប្រើខ្សែប្រចាំនៅតំបន់អាស៊ីដូចគ្នាដូច្នេះរវាងការច្របាច់បញ្ចូលគ្នារវាងអ្នកបច្ចេកទេសដ៏មានជំនាញជាមួយនឹងបច្ចេកវិទ្យាដ៏ទំនើបដែលហើយនឹងការដែលមានភាពងាយស្រួលនៅក្នុងការផ្សារភ្ជាប់ទំនាក់ទំនងរវាងអ្នកឯកទេសជាង 1,000 អ្នកដែលមាននៅក្នុងមន្ទីរពេទ្យ Mount Elizabeth ក៏បានខ្លាយទៅជាជំរឿះមួយដ៏ល្អសម្រាប់អ្នកជំងឺនៅក្នុងការជ្រើសរើសសម្រាប់ការព្យាបាលទៅលើស្ថានភាពពិបាកនៃចង្វាក់បេះដូងរបស់ពួកគេផងដែរ It makes it an easy choice for our patients to come have their treatment at Mount Elizabeth Hospital ចា៎ទាំងអស់នេះសុទ្ធតែជាសក្តានុពលរបស់មន្ទីរពេទ្យ Mount Elizabeth សង្ហបុរីពាក្យថាសង្ហបុរីយើងទទួលស្គាល់ថាតកតងទៅនឹងវិស័យសុខាភិបាលគឺមានស្តង់ដារខ្ពស់ហើយជាពិសេសលក្ខណៈពិសេសរបស់ Mount Elizabeth មានទាំងគ្រូពេទ្យជំនាញមានការទទួលស្គាល់នៅក្នុងតំបន់ក៏ដូចជាអ្វីដែលយើងបានមើលឃើញតកតងទៅនឹងការបំពាក់នៅគ្រឿងបរិការទំនើបទំនើបនៅក្នុងការព្យាបាលមិនត្រឹមតែបញ្ហាជំងឺបេះដូងទេគ្រប់បញ្ហាជំងឺផ្សេងផ្សេងដែលជាជំរើសល្អបំផុតសម្រាប់អ្នកជំងឺគ្រប់រូបរាងចាសូមអរគុណលោកប្រចាំដិតសម្រាប់ការចូលរួមនៅក្នុងថ្ងៃនេះហើយក៏បានចែករំលែកច្រើននៅក្នុងថ្ងៃនេះមិនត្រឹមតែបង្ហាញអំពីចំណេះដឹងទូទៅដើម្បីស្វែងយល់អំពីវិបត្តិចង្វាក់បេះដូងឬក៏ហៅថាបេះដូងលោតខុសប្រក្រតីប៉ុន្តែក៏ជាសារមួយដើម្បីចែករំលែកជូនទៅដល់មនុស្សទូទៅឲ្យបានដឹងថាវិបត្តិចង្វាក់បេះដូងនេះគឺឡើងច្រើនហើយជាពិសេសគឺកាត់ឡើងទៅលើមនុស្សចាស់ប៉ុន្តែសូមកុំមានការព្រួយបារម្ភបើសិនជាយើងបានឆាប់ដឹងថាតើយើងកំពុងតែមានបញ្ហានេះដែរឬទេយើងនឹងរស់រានជួបជាមួយនឹងគ្រូពេទ្យជំនាញជាពិសេសនៅក្នុងនាមលោកវេជ្ជបណ្ឌិតជាអ្នកជំនាញជំងឺបេះដូងនៃមន្ទីរពេទ្យ Mount Elizabeth អាចជួយបានទៅតាមអ្វីដែលជាអ្នកការធ្វើរោគវិនិច្ឆ័យសម្រាប់អ្នកជំងឺវិបត្តិបេះដូងនេះចាសសូមអរគុណសូមគ្រប់លាជូនពរសុខភាពល្អចាសទស្សនិកជនជាទីគោរពនិងជាទីមេត្រីលោកនាងទៅនៅបានទស្សនានៅកិច្ចសម្ភាសន៍រវាងអ្នកខ្ញុំជាមួយនឹងលោកប្រចាំបណ្ឌិតពីពីនដែលជាប្រចាំបណ្ឌិតឯកទេសជំងឺបេះដូងនៃមន្ទីរពេទ្យ Mount Elizabeth សង្ហបុរីយើងបានជជែកគ្នាច្រើនដូច្នេះតាមរយៈកិច្ចសម្ភាសន៍នេះជឿជាក់ថាលោកនាងបានស្វែងយល់កាន់តែច្បាស់បន្ថែមទៀតអំពីបញ្ហាជំងឺបេះដូងជាពិសេសផ្ដោតទៅលើវិបត្តិជំងឺបេះដូងនេះតែម្ដងដូច្នេះនិយាយជារួមតាមរយៈការលើកឡើងរបស់លោកប្រចាំបណ្ឌិតយើងបានមើលឃើញថាមន្ទីរពេទ្យ Mount Elizabeth គឺជាជំរើសតែមួយគត់នៅក្នុងការផ្ដល់នៅសេវាព្យាបាលជំងឺបេះដូងជូនទៅដល់ប្រជាពលរដ្ឋប្រកបដោយប្រសិទ្ធភាពនិងមានស្តង់ដារដែលទទួលស្គាល់ជាលក្ខណៈអន្តរជាតិសូមអរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកជួបគ្នានៅក្នុងឱកាសក្រោយជាមួយនឹងប្រធានបទថ្មីៗបន្ថែមទៀតខណៈនេះនាងខ្ញុំសូមអរគុណនិងសូមគោរពលា